Lúc này sắp bỏ chí tí mê trầy, nơi tháng ngày sáu, bà mùi cạt, khai mức cơ xế, chân nằm chú tô xạ bộ tư xạ cà rái, bì bòm bà mùi hốc xa buồn. Trời nâng tháng ngày tìm mập hay mùi, khai vệ chơi cà chân nằm bì bòm mập hay. Bộ tư bò ra sát chí chả rán, mình sẽ thê chả rát thả, khăn ông ca bông bình bôn cổ xóa, nâng thoái bông cung bộ tư thà nền ní, khăn ông bọt bà sát xa khăn nạc chá, đại bàn anh chênh móc bì cực mắt chả thàn. Đại lại nâng khăn ông ខេត្តកណ្ដាលខេត្តបន្ទាយមានជ័យនិងពុទ្ធបរិស័ទត្រកថ្មគោលបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សនិងទ្រទ្រង់ចង្ហាន់ព្រះសង្ឃទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងត៍និងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកា គ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះមហាធម្មិលង្ការោចន្ទសុជុនក្នុងអារាមមួយនេះមានគោលការណ៍ធំៗ3យ៉ាងគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយ សុខោបញ្ញាសាឧច្ចយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ